អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបាត់មុខដានីខ្វាន់មួយរយៈពេលតាមពិតទៅកំពុងតែមានជំងឺនិងត្រូវសម្រាប់ព្យាបាលនៅឯប្រទេសចាទៅនៅប្រទេសណាឥឡូវនេះយើងតាមដានរឿងលម្អិតទាំងអស់គ្នាប្រិមិត្តពិតជាបានស្គាល់អំពីកញ្ញាដានីខ្វាន់ហើយកញ្ញាមានរូបសម្រស់ស្រស់ស្អាតថែមទាំងពូកែនិងជោគជ័យទៅលើមុខជំនួញទៀតផងយ៉ាងណាមិញពេលថ្មីថ្មីនេះកញ្ញាទើបតែបង្ហាញអំពីគម្រោងអាជីវកម្មកញ្ញាធំមួយផងដែរតារាសម្ដែងនិងជាអ្នកជំនួញដល់ពូកែកញ្ញាដានីខ្វាន់បច្ចុប្បន្នកាន់តែកាក់កបនៅក្នុងអាជីពការងាររកពេលសម្រាប់មិនចង់បានរហូតបានប្រើប្រាស់ជីវិតមួយដល់លុយឆាយខ្លាំងគួរឲ្យសរសើរយ៉ាងណាមិញមួយរយៈពេលចុងក្រោយនេះឃើញថាតារាស្រីរូបនេះហាក់ដូចជាស្ងាត់នៅក្នុងការងារសិល្បៈនិងមិនសូវបង្ហាញមុខនៅក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យអ្នកគាំទ្រជាច្រើនងឿងឆ្ងល់គ្រប់គ្នាតែពេលនេះក៏ស្រាប់តែទទួលបានដំណឹងថានាងកំពុងតែធ្លាក់ខ្លួនឈឺចូលសម្រាកនៅមន្ទីរពេទ្យឯប្រទេសថៃកាលពីពេលថ្មីថ្មីលើសពីនេះទៅទៀតនៅក្នុងនោះនាងក៏ទទួលបានការមើលថែនិងបារម្ភផ្ដល់ភាពកក់ក្ដៅយ៉ាងពេញលេញពីគូស្នេហ៍ធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តនិងសរសើរដល់ទឹកចិត្តអនាគតស្វាមីរបស់នាងគ្រប់គ្នាតែម្ដងនៅក្នុងនោះផងដែរក៏មានបណ្ដាអ្នកគាំទ្រជាច្រើនពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងជាមួយនឹងស្ថានភាពជំងឺរបស់នាងហើយក៏បាននាំគ្នាធ្វើការជូនពរដល់តារាស្រីរូបនេះជាច្រើនតាមរយៈបណ្ដាញសង្គមជាច្រើនផងដែរ